គឺយើងឃើញហើយបាទជាងនៅក្នុងនេះគឺបាទខ្ញុំបាទសូមអនុញ្ញាតឡាយការប្រើប្រាស់ទូសេរីទំនើបក៏ដូចជាទូស្នោបែបទំនើបដែលយើងគិតថាមានលុយតិចយើងប្រើទូស្នោបើយើងលុយសមរម្យយើងអាចសមលុយទិញទូដែកដែលយើងអាចនិយាយបានថាយើងអាចមានគេហៅថាមេមាន់គេហៅថាស្ដេចមេមាន់ណាបាទតែប្រើទូទំនើបនេះបាទអញ្ចឹងគណៈស្មារតីបងបងយើងគាត់បានមកជាច្រើនហើយគាត់មករៀនអំពីការប្រើប្រាស់ទូហ្នឹងគាត់ឲ្យចេះប្រើប្រាស់ទូបាទតោះបងម្ចាស់ទូបាទបងចាប់ផ្ដើមហើយទូនេះគឺគាត់បានជាវពីកសិដ្ឋាន400បាទហើយទូនេះក៏ពីកសិដ្ឋាន400ដែរដែលផលិតទូទាំងអស់នេះបាទតោះបងចាប់ផ្ដើមដោតភ្លើងរកខ្សែដុយបាទនោះខ្សែវាបងមកតោះនេះបាទហ្នឹងអត់ឯនេះខ្សែអត់ដោតហើយណាតោះបងកាច់ចាប់ផ្ដើមកាច់បាទយកជន់ពងទាបាទចាប់ផ្ដើមកាច់នេះកាច់ឌីសង់ទ័រវាហ្នឹងបងកាច់ឡើងលើមកអាឌីសង់ទ័របាទឡើងលើគឹបមកបាទឡើងលើមកទៅហឹងមកហ្នឹងអូខេបាទនេះគឺបរិញ្ញគាត់អំពីការប្រើប្រាស់ទូហើយទូនេះគឺគាត់បានជាវពីកសិដ្ឋាន400បាទហើយមានចំនួន9គ្រឿងបាទហើយនៅមានជាបន្តទៀតបាទហើយនេះគាត់មករៀនទាំងអស់គ្នាបាទអញ្ចឹងឥឡូវនេះគឺយើងឃើញប្រព័ន្ធទូចាប់ផ្ដើមដំណើរការបាទចាប់ផ្ដើមដំណើរការនៅក្នុងនេះគឺប្រព័ន្ធភ្លើងនេះគឺយើងអាចបិទបើកបានបាទអញ្ចឹងពេលដែលយើងបិទបើកពងពេលដែលយើងដាក់ពងគឺយើងបើកសិនដើម្បីមើលណាបាទអញ្ចឹងពេលដែលយើងនៅក្នុងនេះគឺគេបានសិតហើយបងណានៅក្នុងនេះគឺយើងបានសិតទូហើយគឺចំនួន36មើលនៅក្នុងហ្នឹងគឺមានសំណើមគឺ60ណាយើងបានសិតហើយអញ្ចឹងទូនេះគឺគេហៅថាទូអូតូបាទទូអូតូសេរីទំនើបឬក៏គេហៅថាមេមាន់បែបមេមាន់វៃឆ្លាតបងណាបាទមេមាន់វៃឆ្លាតបាទទូនេះនៅក្នុងនេះគឺយើងមាន3ថ្នាក់ដែលយើងអាចដាក់ពងក្នុងមួយថ្នាក់នេះបាន88ដាក់នេះបាន88នេះបាន88ហើយបន្តមកទៀតយើងយកពីលើនេះអាចដាក់ដល់ក្នុងកញ្ច្រែងនេះបាន100អញ្ចឹងនៅក្នុងទូនេះបាទគឺយើងអាចដាក់ពងបានរហូតទៅដល់200ជាងបាន300បាន300ជាងណា350បាទអញ្ចឹងនេះគឺជាប្រភេទមេមាន់ទំនើបដែលយើងអាចនិយាយបានថាជាប្រភេទមេមាន់វៃឆ្លាតឲ្យដើរតួនាទីជំនួសមេមាន់ហើយយើងឲ្យមេមាន់ចេញទៅបកាត់ពូជឬក៏ពងដើម្បីបន្តទៀតអញ្ចឹងឥឡូវយើងឃើញណាបងណាក្នុងហ្នឹងគឺបងទៅរកទឹកមួយណាទឹករកកូនចានមួយទូចមកមានកូនចានមួយទូចណាមកទឹកនោះទឹកសុទ្ធបាទនេះគឺយើងមើលប្រព័ន្ធទាំងអស់មុននឹងយើងដាក់ពងចូលមកណាបាទមានថតដាក់មើលសិនណាតាមប៉ុណ្ណឹងតែដាក់កោមានបន្តិចណាហើយចាស់នឹងកពស់ពោះហ្នឹងណាបាទចឹងនៅក្នុងហ្នឹងគឺយើងមានដាក់នេះដាក់លិចនេះទៅអាចារ្យចាន់ដាក់លិចហ្នឹងបាទចាន់បាទចាស់ហ្នឹងនៅស្ទើរពោះមានទឹកសុទ្ធមកដល់ទៀតណាចាំបាទបាទសួស្តីបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះគឺ
អានេះដាក់ចានមួយនៅស្ទើបន្តិចទេស្ទើបន្តិចទេតាមនេះទៅមើលមើលទឹកណាផកអស់បាទមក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 កណ្ដាលមួយទៀតមកបងដាក់ដាក់ដល់លេខនោះលេខអំពូលធ្វើម៉េចអត់មានអំពូលទេលេខអំពូលនោះអូខេនេះនេះសាចាននេះស្ទើញ៉ាំហីហីអូខេប៉ុណ្ណឹងសិនចុះបាទអូខេលេខហ្នឹងបាទតោះអញ្ចឹងអាហ្នឹងមិនប្រើអាហ្នឹងណាបងតរអានេះជាប់តិចទេបាទកូនចានជាប់តិចតិចបាទអញ្ចឹងអានេះគឺទូ9គ្រឿងហើយគាត់បានជាវមកហើយមានទាំងទូទូសេរីទំនើបចេះ9ហើយទូនេះគឺបងបងខ្លះគាត់រៀនហើយគឺគាត់អាចជាវទូហ្នឹងយកទៅប្រើជាលក្ខណៈគ្រួសារហើយស្អែកហ្នឹងគឺផ្ញើទៅប៉ៃលិនបងនៅខាងប៉ៃលិនគាត់បានជាវទូនេះដែរបាទអញ្ចឹងឥឡូវយើងពិនិត្យហើយណាទឹកក៏យើងបានដាក់ហើយរុញទៅក្រផុតតិចផុតក៏មកឲ្យផុតតិចមកទៅប៉ះបាទអញ្ចឹងអាហ្នឹងដាក់បានអូខេបាទអញ្ចឹងហើយអស់ហើយអញ្ចឹងនៅក្នុងហ្នឹងគឺគេបានសិតអស់ហើយនេះបងបងមើលនៅក្នុងគឺយើងបានសិតហើយអស់ណាបងនេះកម្ដៅរបស់វាគឺយើងសិត37កន្លះបាទហើយសំណើមរបស់វាគឺយើងសិត60អញ្ចឹងពេលដែលកម្ដៅឡើងដល់37កន្លះគឺវាលោតផ្ដាច់បាទហើយនៅក្នុងនេះគឺសំណើមវាឡើង60ដល់ពេលនេះអត់ទាន់បាត់តែពេលយើងបាត់វាស្រែកនៅក្នុងហ្នឹងណាបាទហើយដោយសារនៅតំបន់យើងគឺត្រជាក់ស្រាប់ហើយអញ្ចឹងត្រជាក់ស្រាប់អត់បញ្ហាទេអញ្ចឹងពេលដែលនៅក្នុងហ្នឹងគឺនេះបងរៀបពងឲ្យបានពេញកញ្ច្រែងសិនណាមុននឹងលើកយើងទៅដាក់ទៅទូណាបងបាទអញ្ចឹងឥឡូវគឺចាប់ដើមនៅក្នុងហ្នឹងគឺមានកញ្ច្រែងរើចុះអានេះឲ្យវាលើដាក់បញ្ជាសម្លេងដល់ពេលកុំឲ្យវាលើបាត់ចេះវាលេងលើហ៎តោះអញ្ចឹងយើងលើកកញ្ច្រែងដាក់ទៅលើនោមនោមមកទុកទូសាប់ហ៎ហ៎មកដាក់ទៅខាងលើមករុញទៅគៀនមកហើយបើសិនជាយើងមានពង10ក៏យើងដាក់តែប៉ុណ្្នឹងដែរមានពង20ក៏យើងដាក់តែប៉ុណ្្នឹងទៅសិនណាបាទអញ្ចឹងអាហ្នឹងគឺប្រព័ន្ធទូបាទអញ្ចឹងដល់ពេលវាចាប់ផ្ដើមដំណើរការនៅក្នុងទូនឹងហើយអញ្ចឹងមានយើងមើលទឹកក៏យើងដាក់ហើយពងថ្ងៃហ្នឹងយើងបានតែប៉ុណ្្នឹងឯងបាទអញ្ចឹងពងថ្ងៃហ្នឹងយើងបានប៉ុណ្្នឹងគឺយើងហើយបាទយើងត្រូវធ្វើឲ្យទៀតដើម្បីគ្រប់គ្រងវាឬក៏ដើម្បីតាមដានវាអញ្ចឹងយើងចាប់ផ្ដើមដាក់ពងហើយយើងបិទបាទតោះទាញមកបិទមកបាទយើងចាប់ដើមបាត់នេះមានកលឹះវាមួយបងទាញដាក់ដល់ងាមវាកលឹះមកអូខេអញ្ចឹងបន្តមកទៀតយើងហើយដាក់ពងហើយយើងចាប់ដើមបាត់ភ្លើងខាងនោះមួយចេញបាត់ភ្លើងបាទបាត់ទៅអូខេអានេះអត់បាត់ទេតែបាត់នឹងហាលអានេះប្រព័ន្ធនឹងហាលបាញ់វាបាទតោះអញ្ចឹងបន្ទាប់ពីហ្នឹងយើងមើលអានេះមួយទៀតបងដោតទូនេះមួយទៀតទាំងហាលសម្រាប់អីទូទាំងហាលហ្នឹងឲ្យវាវល់24ម៉ោងបាទនៅក្នុងហ្នឹងហើយវាអូតូដោយខ្លួនវាតោះចាប់ដើមដោតនេះមួយទៀតនេះទូខាងនេះមានខ្សែមួយហ្នឹងមកណាមកមកទូនេះអូខេតោះអញ្ចឹងនេះមកប្រើទូអូនេះគេថាទូវិដៃហ្មងបាទអញ្ចឹងនេះទូវិដៃអញ្ចឹងទូវិដៃនេះអំពូលកម្ដៅកូនមន់ហ្នឹងណានេះអំពូលកម្ដៅកូនមន់តិចទៀតយើងមើលប្រព័ន្ធតទាំងអស់គ្នាតោះចាប់ដើមបើកសិនមកបើកចុចបើកមួយមកបាទអញ្ចឹងបន្ទាប់ពីយើងចុចបើកហើយបាទអញ្ចឹងអានោះគឺទូសេរីទំនើបសម្រាប់បងបងដែលគាត់រៀងមានថាវិការគាត់ទិញទូនេះបាទអញ្ចឹងបើបងបងរៀងស្ទើរលុយគាត់ទិញទូនេះបាទស្មៅផ្ញើទៅឲ្យបងបាទលេខឡានចាំខ្ញុំផ្ញើទៅឲ្យបាទ
នេះគឺទូដែរដែលដាក់បានពងសហប្រហែលគ្នាអានោះដាក់បាន300ដែរ300ជាអានោះលើបន្តិចអានេះតម្លៃវាតែ100ឯងបាទអានោះតម្លៃវា7300បាទអានោះតម្លៃវា7300អានេះតម្លៃវាគឺតែ100ឯងថា400000អានោះ120000ទាំងដឹកដល់ផ្ទះទាំងដឹកដល់អីហ្នឹងគឺ120000បាទអញ្ចឹងអានេះគឺទូនេះយើងដាក់ពងពីលើនេះមកដូចគ្នាយើងចាប់ដើមមុនដំបូងគឺយើងត្រូវត្រួតពិនិត្យប្រព័ន្ធកង្ហារវាវល់អត់កង្ហារសងខាងហ្នឹងវល់អត់មើលភ្លើងសងខាងហ្នឹងវាដំណើរការអត់ភ្លើងសងខាងហ្នឹងបាទបន្ទាប់ពីភ្លើងសងខាងដំណើរហើយមើលប្រព័ន្ធវាសំណើមបាទនេះមើលអត់សូវឃើញប្រព័ន្ធសំណើមវាបាទហើយនេះគឺកម្ដៅវាហើយនេះគឺប្រព័ន្ធដោតពីនោះមកដើម្បី control មួយទៀតបិទបើកភ្លើងដើម្បីដោតអានោះហើយយើងអាចបិទបើកភ្លើងអញ្ចឹងពេលដែលយើងដាក់ពងហើយនៅលើនេះអញ្ចឹងអានេះគឺវាគេហៅថាទូអាទូនោះអត់ចាំបាច់ប្រែណាអត់ចាំបាច់ខ្វល់ទេទូនោះបើទូនេះគឺយើងទាញវាធ្វើចេះតិចមកនេះនៅក្នុងនេះតែពុតអានេះបើកផុតទៅវាបើកចេះបានណាបើកផុតមកនេះពេលយើងទាញអញ្ចឹងហើយយើងយកដៃវីស្នោមស្នោមចេះមកណាបាទវីតែប៉ុណ្្នឹងហើយយើងរងចូលវិញយើងវីហើយមកយើងរងចូលវិញហើយយើងចាប់បានបាត់អានេះតើមានទឹកដែរអ្ហ៎អានេះតើមានទឹកដែរបាទទឹកគេណាមានប្រដាប់អត់ទាន់បានដាក់ទេនឹងនឹងយើងដាក់ដល់អនុអញ្ចឹងណាបាទចានេះយើង control ប៉ុណ្ណឹងអានេះយើងមើលទាំងអស់គ្នាហើយទីទៀតវាលោតផ្ដាច់អានោះទីទៀតវាលោតផ្ដាច់ដូចគ្នាអានោះទៅបាន34ណាអានេះឡើង31វាបាត់ទៅលឿនបាទយើងមើលមួយណាឡើងហើយអានេះគឺកម្ដៅវាគឺសេរីដូចគ្នា37កន្លះដាច់អនុដូចគ្នាអានេះគឺសរេ37កន្លះទៅគឺដាច់ណាមើលក្នុងហ្នឹងគឺដូចគ្នាបាទអញ្ចឹងទូ2ហ្នឹងគឺចំណេញបើយើងទុកឲ្យមេក្រាបដូចនៅក្នុងរូបមុននេះគឺយើងមេពងនេះគឺយើងពងមេពងនេះគឺយើងទៅឲ្យវាពងហើយឲ្យមេក្រាបគឺយើងខាតបាទខាតមេនៅមេចំណាយពងទៅក្រាបប្រហែលថ្ងៃ20ថ្ងៃបាទឬក៏18ថ្ងៃអញ្ចឹងបើសិនជា18ថ្ងៃហ្នឹងមេមួយហ្នឹងវាអាចបើសិនជាយើងមានទូចហ្នឹងមេមួយហ្នឹងវាអាចរកពងបានម្ដងទៀតហើយបាទរកពងបានម្ដងទៀតហើយឬក៏ចិត្តម្ដងទៀតហើយអញ្ចឹងយើងដូរវិធីសាស្ត្រគឺកុំធ្វើនេះគឺយើងយកមកមានទូទំនើបនេះបាទហើយនៅក្នុងហ្នឹងពេលដែលទូចាប់ផ្ដើមញាស់ឥឡូវយើងតប្រព័ន្ធមួយទៀតអានេះគឺជាប្រដាប់តនៅក្នុងទ្រុងមន់ដោយសារនៅលើនេះអត់មានទ្រុងមន់បាទអញ្ចឹងសុំបងម្នាក់អាកាន់អានេះមួយមកបាទអូខេចានេះគឺតប្រព័ន្ធនៅក្នុងទ្រុងមន់ណាខ្ញុំបញ្ជាក់ពីការតប្រព័ន្ធនៅក្នុងទ្រុងមន់អានេះហាលទំនើបមួយអញ្ចឹងអានេះយើងចង់តនៅក្នុងទីទៀតភ្លឺកុំភ្ញាក់ភ្ញាក់តែបាយហ្នឹងបាទនេះឃើញទេអញ្ចឹងអំពូលនេះពេលដែលកូនមួនញាស់ហើយគឺយើងដាក់នៅក្នុងកូនមួនដាក់ហើយដាក់នៅក្នុងទ្រុងកូនណាបាទនេះនៅក្នុងទ្រុងកូនគាត់កាន់ហ្នឹងខ្ញុំបញ្យល់បងប្អូននេះបាទនេះយើងដាក់នៅក្នុងទ្រុងកូននេះឃើញទេនេះដាក់នៅប៉ុន្តែគឺថាយើងនៅខាងនោះបាទឥឡូវបងខាងនេះវិញទៅខាងនោះវិញហ្នឹងចង់សួរបន្តិចហើយបើសិនតែយើងដាក់អំពូលនៅក្នុងទ្រុងកូនហ្នឹងនៅពេលយប់ឬមួយថានៅពេលទាំងពេលនិយាយរួមកូនមន់ទៅញាស់ពីនៅខែណានៅតំបន់យើងគឺនៅថ្ងៃខែណាក្តៅបើសិនជាខែណាក្តៅយើងអត់មានប្រព័ន្ធកំណត់ដោយខាងនោះទេគឺយើងខាត់ភ្លើងយើងខាត់ភ្លើងណា
ហើយបើមានកំណត់កម្ដៅយើងដាក់អំពូលនោះ24ម៉ោងអញ្ចឹងសរុប35កូនមួនដំបងគឺ34 35អញ្ចឹងដល់34 35ដាច់អំពូលនោះអត់ភ្លឺទៀតទេបាទអញ្ចឹងតែកម្ដៅនៅក្នុងទ្រុងហ្នឹងគឺបានតែត្រឹម34នេះគឺដាច់ហើយកូនមួនដំបងអាទិត្យទី1អញ្ចឹងយើងដាក់ភ្លើងរហូត24ម៉ោងបាទហើយយើងធ្វើម៉េចដើម្បីកុំឲ្យខាតភ្លើងគឺយើងប្រើប្រព័ន្ធផ្ដាច់នេះបាទឥឡូវយើងចាប់ផ្ដើមមើលផ្ដាច់នេះគឺប្រព័ន្ធសេរីដែលយើងដុំអ៊ីវលី988បាទបងបងលើកពួរកម្ដៅវាក្ដៅបងបងស្ទាបទាំងអស់គ្នាមកបាទអញ្ចឹងកូនមន់វាអាចមានកម្ដៅសមរម្យដាក់ស្ទាបមកឲ្យអត់ក្ដៅអីស្ទាបអំពូលទេបាទនេះស្ទាបអំពូលតិចទៅដឹងក្ដៅក្ដៅបាទឆក់ហ្មងហ្នឹងដាក់បុកបាទអញ្ចឹងអំពូលហ្នឹងគឺគេហៅថាអំពូលកម្ដៅកូនមន់ហើយអំពូលហ្នឹងអាចកម្ដៅកូនមន់បានរហូតដល់100កូនណាអញ្ចឹងមកត្រង់នេះអាចដាក់បាន100កូនណាបងបាទអញ្ចឹងហើយយើងធ្វើម៉េចដើម្បីកុំឲ្យវាភ្លឺរហូតព្រោះបងត្រូវដឹងថាពងមន់វាមានកម្ដៅរបស់វាតាមអាទិត្យអាទិត្យទី1កម្ដៅ35អាទិត្យទី2 33អាទិត្យទី3 32អាទិត្យទី4 30កត់លើសខ្វះគ្នាមកអកលើតិចតិចហ្នឹងបាទឥឡូវយើងធ្វើម៉េចដើម្បីឲ្យអំពូលនឹងដាច់ដាច់វាមានដុំកំណត់កម្ដៅវាមួយនៅនេះដោយសារអីដោយសារនៅហ្នឹងវាឆ្ងាយពីកម្ដៅវាអត់សូវដាច់ទេអញ្ចឹងនៅក្នុងទ្រុងដល់ពេលយើងដាក់នេះយើងហុំវាចិត្តហ៎បងយើងហុំវាចិត្តនៅក្នុងហ្នឹងអញ្ចឹងឥឡូវយើងចាំមើលតើកម្ដៅដើម្បីឲ្យដឹងថាកម្ដៅវាប្រមាណដាច់នេះខ្សែនេះកំណត់កម្ដៅអញ្ចឹងយើងសរេក្រមវាយើងចង់ដាក់តែប៉ុតយើងមិនមែនដាក់ក្រមហ្នឹងទេយើងដាក់នៅក្នុងទូណែប៉ុន្តែវាសារនេះយើងបរិញ្ញាលឿនឲ្យឆាប់ដាច់ចាំមើលថាវាលោតប៉ុណ្ណឹងវាដាច់អត់ឃើញកម្ដៅវាលោតឡើងរហូតអត់អានេះតែមិនទួ37ឬក៏35ឯងអត់តបានសរេហ៎បាទនេះយើងសរេ35ឃើញអញ្ចឹងយើងលែងខ្វល់អាភ្លើងនៅក្នុងហ្នឹងគឺលែងមានដែរសារឯងដែរសារភ្លើងហ្នឹងដាច់ប៉ុន្តែដល់ពេលវា39វាលោតភ្លឺវិញនៅក្នុងហ្នឹងវាលោតធ្លាក់មកដល់34គឺវាលោតភ្លឺវិញចាំមើលទៀតវាធ្លាក់អាចចាប់ដើមធ្លាក់បាទធ្លាក់បាទនេះហាខាងនេះបាញ់ភ្លឺនេះដល់ពេលនេះយើងដាក់បង្ហាលនេះបង្កើនអុកស៊ីហ្សែននៅក្នុងនេះយើងនេះក្នុងទូយើងពេលដែលយើងនេះយើងដាក់នេះមួយយើងចង់ដាក់នឹងក៏បានយើងអត់ក៏បានណាបើយើងដាក់នេះអស់ភ្លើងមួយជាន់ទៀតណាបើយើងដាក់នេះអស់ភ្លើងមួយជាន់ទៀតបើយើងអត់ដាក់ក៏អត់អីដែរប៉ុន្តែបើយើងដាក់ល្អប្រព័ន្ធអុកស៊ីហ្សែនរបស់វាគឺល្អបាទតោះឥឡូវយើងមើលនៅក្នុងហ្នឹងបាទឥឡូវយើងមើលតិចវាធ្លាក់ដល់34គត់វាចាប់ផ្ដើមលោតភ្លឺវិញហ៎ណាខ្ញុំបោះចោលអំពូលហើយកង្ហាលនេះមុនពេលណាអំពូលនេះបាទនេះដល់34កន្លះវាចាប់ដើមចុច34កន្លះវាចាប់ដើមភ្លឺដល់35កន្លះអត់ដល់35វាចាប់ដើមដាច់វិញនេះអំពូលនេះដល់ពេលអំពូលនេះភ្លឺកង្ហាលនេះដាច់វិញឃើញទេដល់ពេលអំពូលនេះចាប់ដើមដាច់កង្ហាលនេះភ្លឺវិញបាទដូរគ្នាអញ្ចឹងមានន័យថាអានេះគឺជួយបង្កើនអុកស៊ីហ្សែននៅក្នុងទ្រុងកូនមាន់អញ្ចឹងឥឡូវយើងចង់ឲ្យវាឆាប់ណាច់មកប៉ណ្ណោះនេះតាហ្វិតវាមិនយើងមិនយកទៅញុលអញ្ចឹងទេនៅក្នុងទ្រុងនេះយើងហប់វាឲ្យអស់ហើយណាអញ្ចឹងបើសិនជាកម្ដៅរបស់វាដល់ដំណាក់កាលហ្នឹងគឺវាគ្រប់គ្រាន់ដល់កម្ដៅយើងសិត35នៅអាទិត្យទី1ហ្នឹងគឺវាលោតដាច់ឃើញទេ35វាលោតដាច់អញ្ចឹងកង្ហារនេះគឺចាប់ផ្ដើមអំបិលអានឹងយើងតនៅក្នុងទ្រុងកូនមាន់ណាបាទអរគុណលោកគ្រូដែលបានចែកចម្លែកបាទហ្នឹងហើយបងអត់មួយទៀតបាទចង់ឆ្លងទៀតថាយើងຕົកនៅក្នុងនេះរយៈពេលប្រមាណថ្ងៃដែលយើងអាចចាញ់បានអូខេអញ្ចឹងកូនមាន់ដែលយើងຕົកនៅក្នុងទ្រុងនេះគឺយើងຕົករហូតដល់បើសិនជាយើងផលិតលក់
15ថ្ងៃយើងយកចេញលក់បានហើយ20ថ្ងៃយកចេញលក់ប៉ុន្តែបើយើងយកចិញ្ចឹមនៅក្នុងហ្នឹងគឺយកពីត្រង់ស្អំកូនមន់គេទៅដាក់ត្រង់ប៉នមួយទៀតត្រង់ប៉នហ្នឹងក៏ដាក់ភ្លើងនៅពេលយប់ដែរបាទអញ្ចឹងនៅពេលដែលគេដាក់នៅក្នុងត្រង់ប៉នគឺកូនមន់ចាប់ពីអាយុ20ថ្ងៃឬក៏1ខែឡើងបានគេយកទៅដាក់នៅក្នុងត្រង់ប៉នហ្នឹងបើសិនជាមន់យើងណាប៉ុន្តែបើសិនជាអត់មន់យើងទេយើងផលិតលក់តែត្រឹម15ថ្ងៃ20ថ្ងៃយើងរើពីត្រង់ហ្នឹងមួយចេញយើងសម្អាតត្រង់ហ្នឹងមកហើយយើងដាក់អង្កាមដាក់អីថ្មីលៀងវាសិនដាក់អង្កាមអីថ្មីយើងដាក់ត្រង់វាដាក់កូនបន្តទៀតណាបាទនៅក្នុងនេះបាទអញ្ចឹងអាចសួរបានបាទអញ្ចឹងរាល់អានេះគឺតប្រព័ន្ធភ្លើងនៅក្នុងត្រង់កូនមន់ណាហើយសម្រាប់ពងនេះគឺអានេះគឺវាបាត់នេះអត់តដល់បាត់ទេណាចាំមើលទូនេះមួយទៀតនេះវាទៅទៀតវាតបាត់បាទបាទចាអានេះនេះវាលោដល់35ហើយឃើញវាដាច់ហ្នឹងគេលោដល់35វាចាប់ដាច់ដាច់ហ្នឹងណានេះនៅក្នុងនេះបាទអញ្ចឹងអំពូលនេះគ្រាន់តែរៀងថ្លៃបន្តិចប៉ុន្តែយើងអាចប្រើបានប៉ុន្តែបើយើងកំណត់ចេះវាអត់ស្អុយស៊ីភ្លើងដែរបើសិនជាយើងបើក24ម៉ោងវាស៊ីភ្លើងបាទអញ្ចឹងបើយើងមានអាដុំនេះមួយវាថ្លៃមែនប៉ុន្តែវាគិតទៅភ្លើងវាគិតភ្លើងគិតគីឡូគិតលុយមិនអញ្ចឹងណាបាទអញ្ចឹងអានេះគឺជាបច្ចេកវិទ្យាមួយដែលយើងគិតថាជួយទៅដល់មាន់ឲ្យប្រសើរឡើងជួយដល់សុខភាពមាន់ឲ្យប្រសើរឡើងបាទអញ្ចឹងទូនេះបងបងអាចកម្ងបានបាទហើយទូនេះបងបងអាចកម្ងបានអញ្ចឹងរៀបចំជូនបងបងនៅខាងកញ្ចេះបាទហើយស្អែកហ្នឹងគឺទៅដល់ទីរួមខេត្តហើយបន្តមកទៀតទៅដល់ឆ្លងបាទអញ្ចឹងបរៀនគាត់ណាឲ្យចេះប្រើប្រាស់ទូសេរីទំនើបអូតូហើយនឹងទូសេរីទំនើបវីដៃប្រើដូចគ្នាហើយទូវីដៃនេះចង់ទិញទូដៃចេះក៏វីដៃបានចង់ទិញទូស្នោចេះក៏វីដៃបានគ្រាន់តែទូស្នោយើងទូថ្លៃតិចហើយនេះដុំអ៊ីវ៉ាលីបាទដុំកំណត់កំណៅហ្នឹងគឺយើងប្រើដុំហ្នឹងបាទហើយនេះអំពូលកំដៅកូនមន់បាទហើយនេះគឺប្រព័ន្ធនៅក្នុងទូហ្នឹងបាទអញ្ចឹងបាទចែកចម្លែកឲ្យបងប្អូនយើងយល់ខ្លះៗត្រួសប៉ុណ្ណឹងបងណាអត់អាចលំអិតទេបាទអញ្ចឹងយើងចាប់ផ្ដើមដាក់នៅក្នុងហ្នឹងហើយសួរថាដាក់ប៉ុន្មានថ្ងៃយោបាទគឺដាក់20ថ្ងៃចាប់ផ្ដើមញាស់អញ្ចឹងបន្ទាប់ពីនេះយើងដាក់ហើយនៅក្នុងកញ្ច្រែងនេះបងណាម្ចាស់ទូពេលដែលយើងដាក់នៅក្នុងកញ្ច្រែងនេះអញ្ចឹងយើងដាក់ថ្ងៃទី1រហូតដល់ថ្ងៃបំពងទាដល់ថ្ងៃទី25បាទចាំយើងលើកវាដាក់ចូលកញ្ច្រែងនេះអានេះបើសិនជាពងមួនដល់ថ្ងៃទី17 18យើងលើកវាដាក់នៅកញ្ច្រែងនេះ 100% នឹងឲ្យញាស់នៅក្នុងហ្នឹងអញ្ចឹងអត់ឲ្យវាញាស់នៅលើនេះទេខ្លាចវាធ្លាក់ជាប់គៀបជើងនេះបើគៀបជើងនេះសុខចិត្តឲ្យវាយកមកដាក់នៅក្នុងនេះហើយឲ្យវាញាស់នៅក្នុងហ្នឹងបន្តមកទៀតយើងរើសវាចូលទៅដល់ក្នុងត្រង់កូនមួននេះណាពេលដែលវាញាស់បាទបាទបាទហ្នឹងហើយអញ្ចឹងបញ្យលសង្ខេបធ្លុះខ្លួនអញ្ចឹងអានេះដល់ពេលនេះវាស្រែកឃើញទេដល់ពេលសំណើមខ្វះវាស្រែកបាទអញ្ចឹងវាបញ្ជាក់ថាអត់តន់គ្រប់ទេបាទអូខេតោះចាប់ផ្ដើមដកវិញបាទទៅពីតោះទុកនេះមួយបញ្យលនឹងអត់ដៃនេះបាទបាទតែនឹងវាកដៅអំពូលនឹងពេលយកដាក់វិញបានហ្នឹងបាទពងទាពងទាអាចដាក់បានតោះតោះឥឡូវនេះសុំកាត់បន្តិចដែរតោះតោះតោះបាទអូខេអញ្ចឹងអរគុណច្រើនបងណាខ្ញុំសូមបញ្ចប់ការ live ដំណឹងហើយយើងចូលដល់វគ្គបន្តទៀតណាសម្រាប់ការចែកជូនដល់បងប្អូនយើងដែលគាត់រៀនហើយដាក់ចិត្តដាក់កាយនៅក្នុងការមករៀនថ្ងៃនេះហើយនេះគឺប្រភេទគ្រឿងតអំពូលបាទបរិញ្ញាបត្រដល់គាត់ណាអញ្ចឹងខ្ញុំសូមបញ្ចប់ការ live ដំណឹងបាទឲ្យបងប្អូនយើងយល់ណាអំពី
របៀបនៅក្នុងការប្រើប្រាស់ទូហើយក៏ដូចជារបៀបនៅក្នុងការរៀនដើម្បីឲ្យចំណេញពេលហើយនេះគឺទូសេរីទំនើបបាទដាក់បានពងរហូតទៅដល់300ជាងហើយនេះក៏ដាក់ពងបានជិត300ដែរបាទអញ្ចឹងអរគុណច្រើនហើយសូមជូនពរបងប្រុសបងស្រីឲ្យទទួលបានសុខភាពល្អទាំងអស់គ្នាហើយខ្ញុំមានពេលខ្លីទេជាប់រៀនគាត់បន្តទៀតណាយើងមានកម្មវិធីបន្តទៀតអរគុណច្រើនសូមបញ្ចប់ការឡាយដំណឹងមកណាបាទ